Quakers គឺជឿទៅលើរឿង the light of Christ within Christ ហ្នឹងលឺរបស់ព្រះគ្រីស្ទហើយបន់ជាមួយទឹកគឺអាចធ្វើទេ baptism and the Lord's supper ហ្នឹងគឺអាចធ្វើរបៀបជាមានជាក៏ជា element គឺមានជាទឹកទឹកប្របាជូរហើយនឹងនំប៉័ងនឹងខាង Quakers គេអត់ធ្វើទេគេអត់ជឿចឹងថាមិនតែរឿងបែរឆាយទៀតហើយខាង Quakers គឺ pastivism គឺគ្រីស្ទៀនមិនត្រូវបង្កើតសង្គ្រាមច្បាំងមានអាវុធយុទ្ធភណ្ឌអីខាងលោកីខាងសាច់ឈាមនោះទេដូចខាង Quakers ខាង Franchise ហ្នឹងជឿថាព្រះអង្គនឹងយាងមកវិញណាដូចយើងដូចគ្រីស្ទៀនដែរពិសេសខាងខ្វាយគឺតែគេអត់ជឿទៅលើការនិយាយភាសាដតីទេតែចែកពួកអ្នកដែរគណៈនៃកាយ franchise ហ្នឹងប្រយ័ត្នប្រយែងអដឹងគណៈនៃកាយខ្លួនឯងជឿមិនជឿអីយ៉ាងម៉េចណាខាង franchise ខាងគេអត់ជឿលើរឿងប្រុសជំងឺរឿងអីលើកដៃលើកជើងអីហ្នឹងចឹងទេណាហើយតែខ្លះហ្នឹង franchise មិនដឹងទឹងដឹងតំនឹងណាទេដឹងតែ franchise ឯងហ្នឹងបែរមកទៅខាងណាហើយវាមិនតែ franchise ទេវាមានគណៈនិកាយកុកទៀតដែលតពីវាមិនដឹងអីហើយចេះតែតពីអត់ដឹងអត់អីទេដឹងឆើចខ្លួនឯងជឿអីណាណីទេពីតែមកបាច់ទៀតបាច់តំណអត់ទៅហើយបោះហើយហងខំនឹងខាងសវណ្ណឌីខាងនេះឲ្យដាក់តំណទៅបាត់តំណអត់ទៅហើយជឿតំណអត់ហើយមកមកបាច់នេះទៅណាខំខំនឹងអូនេះឃើញឥឡូវមើលខាង Seventh Day Adventist អូខេនេះមើលទៅឲ្យស្គាល់រូបប្រធាន Seventh Day Adventist មិនមែនចេះតែនិយាយបោះទេគឺមានឯកសារមាន document មានសេចក្តីបង្រៀនជាផ្លូវការរបស់គណៈនិកាយមួយមួយដូច្នេះខាង Seventh Day Adventist គេអត់ទទួលជឿលើការនិយាយភាសាដតីទេហើយឥឡូវដកស្រង់ចេញពីពាក្យសម្ដីប្រសាសន៍របស់អ្នកស្រី Ellen G. White តែម្ដងនេះ Testimonies of the Church Volume 1 page 412អ្នកស្រី Ellen G. White អត់ជឿទៅលើអានណូនថងនឹងទេមិនមែនជាព្រះអង្គចាស់ទេមិនមែនមកពីឋានសួគ៌ទេហើយ Great Deceiver ជាមេនាំឲ្យវង្វេងអ្នកមេនាំឲ្យវង្វេងដល់ធំ False Talking in Tongue នាំឲ្យគេវង្វេងណានេះមើលទៅស្រី Ellen G. White ហើយសម្ដីរបស់គាត់ភាសារបស់គាត់ណាដូច្នេះគេសខាទៅខាង Seventh Day Adventist គេអត់និយាយភាសាដតីទេគេអត់ជឿគេអត់និយាយទេហើយគេថាជាការនាំឲ្យវង្វេងផងណាដូច្នេះ Seventh Day Adventist អត់ជឿទេណាឥឡូវចប់ខាង Seventh Day Adventist ហើយប្រយ័ត្នប្រយែងបងប្អូន Seventh Day Adventistកុំតែពីទៅតឹងទឹះទៅដោយគេដោយឯងនិយាយភាសាដតីអីមិនដឹងតែឆើឯងជឿអីខ្លះនោះទៀត Lutheran នេះទៅតឯកសាររបស់ Lutheran ដែរនេះមើលនេះទៀត Lutheran ក៏ដូចគ្នាដែរ Lutheran គឺមកពីលោកម៉ាតាំង Luther ដូច្នេះខាង Lutheran គេក៏អត់ជឿក៏អត់ practice unknown tongues ទាំងដែរគេក៏អត់ជឿដែរណាគេអត់ជឿរឿងនិយាយភាសាដតីនឹងទេហើយ
ចាំទីទៀតចូលរៀនរៀនជាមួយគ្នាកន្លែងហ្នឹងវាខុសគ្នាត្រង់រឿង the original Pentecost បងថ្ងៃទី50នឹងចាំទីទៀតរៀនមើលជាមួយគ្នាឃើញទេសង្ខេបមកខាង Lutheran ហ្នឹងគេអត់ជឿទេគេអត់ជឿថានិយាយភាសាដតីហ្នឹងជាភាសាទេវតាទេហើយពួកអ្នក Pentecostal ពួក Charismatic នេះគេជឿថាគេនិយាយភាសាហ្នឹងគឺមានតែព្រះទេស្ដាប់បានណាឥឡូវភាសាទេវតាភាសាទេវតាភាសាអីហើយនេះគឺគាត់ទៅសង្ខេបខ្លីបន្តិចមើលយើងមើលប្រវត្តិគម្ពីរមកឃើញដំបូងគឺទេវតាមកវាច្បាប់ជាមួយនឹងចាក្រកនៅកាពីលោកកបាត់មកដូច្នេះមកនិយាយគ្នាមិននឹងវាយវាតបគ្នាត្រូវនិយាយគ្នាហើយនិយាយគ្នានិយាយភាសាអីដូច្នេះបើតាមពួក Rabbinical នោះគឺខាងពួកសាសនាយូដាអ្នកប្រាជ្ញសាសនាយូដានោះគេគិតគេជឿថាភាសារបស់ទេវតាគឺជាភាសា Hebrew បើតាម Rabbinical referencesតាមខាងរ៉ាបាយខាងអ្នកដឹកនាំសាសនាយូដាហ្នឹងគេហៅរ៉ាបាយហ្នឹងដូច្នេះភាសាទេវតាគឺជាភាសាហេប្រឺហើយគេអាចមើលតតមកទៀតចំណាប់លុតក្រុងសូដុំនិងកូម៉ារ៉ានោះទេវតាពីរអ្នកមកគាត់និយាយជាមួយលុតដូច្នេះត្រូវនិយាយភាសាអីលុតភាសាហេប្រឺនិយាយភាសាហេប្រឺហើយវិញឆ្ងាយទៅយើងតែមិនទីទៅទៅដល់ពេលកពីវិវរណៈលោកយូហានការបើកសំដាយនៅកពីវិវរណៈក៏និយាយជាមួយទេវតាទេវតាឲ្យប្រាប់ដូចនេះទេវតានិយាយភាសាហេប្រឺកពីវិវរណៈបានប្រើពាក្យច្រើនជាសិទ្ធិភាសាហេប្រឺឥឡូវខាងលោកយ៉ុនវ៉េសលីកណេះអាលោកJohn Wesley នេះមិញមើលពីលោក John Wesley ហ្នឹងហើយលោក John Wesley ក៏លោកអត់ជឿពួកពេលនោះវាអត់មាននិយាយភាសាដតីប្រុសជាគឺណាបាច់អូហូស្ទើរល្បីល្បាញនៅអង់គ្លេសនៅ Oxford នៅ Cambridge នៅអីណានោះទេដូច្នេះលោក John Wesley ក៏អត់ជឿដែរហើយយើងមើលពាក្យរបស់គាត់អានពាក្យរបស់គាត់មើលពីព្រោះគាត់ជាជនជាតិអង់គ្លេសគាត់សរសេរភាសាអង់គ្លេសគឺដល់សល់ដល់សប្តាហ៍ថ្ងៃជាមិនបាច់បកប្រែទេដូចមកតាមទូរទស្សន៍គាត់សរសេរភាសាច្រើនសរសេរជាឡាតាំងយ៉ាន់ខាវិនជាបារាំងជាអីទៅជាបកមកជាអង់គ្លេសលោកយ៉ាន់វ៉េសលី The founder of Methodism ណាតើយល់ច្បាស់ថាលោកយ៉ាន់វ៉េសលីហ្នឹងគឺជាបិតាដែលបង្កើត Methodism នេះឯងពួកគណៈនិកាយ Methodist ហ្នឹងដូច្នេះលោកយ៉ុនវ៉េសលីនឹងណា although Wesleyan never emphasized certain gifts as a predictive prophecy or tongues and their interpretation គឺមានន័យថាលោកយ៉ុនវ៉េសលីអត់បានរាប់ថាអំណោយទានណាមួយធំជាងអំណោយទានណាមួយទេអំណោយទានណាវាចម្បងជាប្រកែជាងនោះទេលោកអត់បានធ្វើអញ្ចឹងតទៅសោះហើយលោកក៏ស្ដីបន្ទោសឲ្យដែរមិនឲ្យយើងយកអំណោយទានណាមួយមកអួតមកអាងពូកែលឺជាងអំណោយទានណាមួយនោះទេណារឿងដញ្ញរៈនិយាយពីសាតតី discerning spirit វិញ្ញាណអីដល់ចាំយើងមើលកាពីពិសេសរឿង healing ឬប្រោះជំងឺហ្នឹង miraculous healing ហ្នឹងលោកយ៉ុនវ៉េសលីអត់សូវជឿប៉ុន្មានទេមិនមែនថាលោកមិនជឿនោះទេប៉ុន្តែអត់សូវណាអត់សូវគិតរឿង miracles នឹងប្រមាណទេអភូតហេតុអស្ចារ្យនោះប្រមាណទេ cast out devils ដញ្ញរៈមកកោះជំពូក1ខ21 28ហ្នឹងដូចតែរឿងដញ្ញរៈនឹងអីណាលោកយ៉ុនវ៉េសលីក៏គាត់អត់ដើរដញ្ញរៈឯណាតែពីទៅពីដញ្ញឯណាឡើងដល់លើផ្ទះគេតែដញ្ញរៈដញ្ញឯណាដញ្ញវាំងនូនដញ្ញឯណាគាត់អត់ដែលធ្វើអញ្ចឹងទេ
các chưa theo vị nhiên nào đấy miệt mền đấy vì ai được châu nẹ mình chưa mền và nẹ chưa mà ai thưa cái đấy vì ai châu nẹ mình chưa và nẹ chưa hai miệt pre hai miệt pre miệt bao sọt cũng nói hà rẻ về mình châu đấy chẳng lẽ cái đó đi lên một cái điểm phí riêng hà rẻ châu nằng dù dù tôi đã đánh được cái này anh speaking tongues nằng đấy although there is no record that Wesley himself ever spoke in tongues. Lúc đó Wesley ở bàn gì ở miền Ai Cập xa, records na của hai cha lục gì bị sa đặt tay tê. Since the Reformation, tăng phí cai tầm rung nó mau, sau này cai tầm rung Reformation nè. Lúc đó Wesley chưa tha God made power available. Ông nãy bác bác ông nơi ta mình đã đại vì thế mà mình thay bác ông chụp một tỷ nè lấy chỗ khăn guidelines rồi bác United Methodist nè mới tờ logo bác United Methodist thầm tờ hết print out mà tế